Rồi tiếp bánh công tờ phướng, khi tiếp cho lòng cho đoàn Akisani chạy tiếp bì khả nóng, bàn nơi sớp cầm bông trở lại. Bố bốn chỉ tiết cổ rộp ăn, cổ thoa mà chết bàn cài lăng sớp bê đài mê phương sức rỉnh. Hai rồi tiếp bánh, bàn bánh châm bùa bà công tờ phướng, đại thư vô ách nách công tờ phướng tu cho đoàn Akisani, chạp chép tiếp rộp bà bà chế bò rọt khói khăn lăng tích miền sông. Sẽ cài mà phía phương sức rỉnh. បងក្រុមជាមួយនឹងផ្គររន្ទះខ្ចោកន្ត្រាបានធ្វើឲ្យផ្ទះប្រជាពលរដ្ឋពីរខ្នងបើបានរងនឹងការខូចខាតយ៉ាងដំណំឆេះខ្ទេចគ្មានសល់ដោយករណីឆេះនេះបើតាមការបញ្ជាក់ដោយសារតែរន្ទះបើបានបាញ់ចំពោះកង់ទ័របណ្ដាលឲ្យដាច់ខ្សែភ្លើងរួចហើយក៏ផ្ទុះសេចរន្តអគ្គិសនីបើទាំងមូលនៅក្នុងផ្ទះនេះតែម្ដងលុះសូវភុំភុំផ្ទះពីរខ្នងរងនឹងការខូចខាត Miền mùi khăn ông, bàn chè ớt tàng sống, nâng mùi khăn ông tiết chè ớt mùi trùm hiến. Đói xa ta rồn tẹp bằng đa mọc bi rồn tẹp bành. Bà chè cho lòng cho đoàn ạc kì dân ní. Cả bi vi liêm mong bây xam sâm này tiết đồ xíl. Thì ngày tiết đọc bằng bi khao sơ phía chân năm bi bòn mà phải mùi. Sở thất nơi khăn ông phung cho bà khôn trẻ sốc cầm bông trở lại khách cầm bông chân năng. Hết ca ni cư bằng đa lòi. Miền ca ba bò giang khăn. បាទដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋប៉ុន្តែมันប៉ះពាល់ដល់អាយុជីវិតរបស់មនុស្សក្នុងហេតុការណ៍នេះនោះទេបើតាមសមត្ថកិច្ចនគរបាលបានឲ្យដឹងថាផ្ទះមានទំហំ7គុណនិង9ម៉ែត្រចុងជាងឈើដំបូលស៊ីប្រូឆេះខ្ទិចគ្មានសល់ដល់ម្ចាស់ផ្ទះឈ្មោះប៉ែនសាវ៉េតភេទស្រីអាយុ52ឆ្នាំបានឆេះទាំងស្រុងនិងរងនឹងការខូចខាតសម្ភារៈរួមមានដូចជា ម៉ូតូមួយគ្រឿងស្រូវចំនួន2.5តោនម៉ាស៊ីនបូមទឹកចំនួន3គ្រឿងចំណែកឯផ្ទះទី2មានទំហំ8គុណនិង6ម៉ែត្រម្ចាស់ផ្ទះឈ្មោះសោមជុនជញ្ជាំងឈើដំបូលក្បឿងឆេះអស់មួយចំហៀងគ្មានសល់នឹងនៅក្នុងហេតុការណ៍នេះសមត្ថកិច្ចនគរបាលផ្នែកពន្លត់អគ្គិភ័យស្រុកកំពង់ត្រឡាច សហការជាមួយនឹងប្រជាការពីភូមិចេញជួយអន្តរាគមន៍ដោយប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យអស់ទឹកចំនួន1គ្រឿងទើបរលត់ទាំងស្រុងតែម្ដងនៅក្នុងសកម្មភាពបាត់ដែលឆ្លងចរន្តអគ្គិសនីដោយសារតែរន្ទះបាញ់នេះគឺបណ្ដាលរងការខូចខាតយ៉ាងដំណំចំពោះផ្ទះប្រជាពលរដ្ឋដែលបានកើតឡើង ដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសមួយរយៈចុងក្រោយនេះពាក់ព័ន្ធជាមួយនឹងខ្យល់កន្ត្រាក់ក៏ដូចជាពាក់ព័ន្ធជាមួយនឹងបាភ្លើងអគ្គិភ័យដែលកើតឡើងដោយសារកែការផ្ទុះសេសខ្សែភ្លើងនោះបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like